គេមានឈរក្រៅផងក្នុងផងនេះតែចូលមកតែអត់ឲ្យលុយមិនរស់ទេអីបលាំបលាំអត់ឡងឯងអូដឹងថាមានរីស្អាតមានអាហ្នឹងមកដល់ពេលនេះយើងចាប់កិច្ចតាក៏ផុតពីស្រីស្អាតដែរអូអ្នកលោករ៉ូរ៉េបាទអត់ទេអត់ទៅប៉ណ្ណឹងទេអត់រ៉ូរ៉េតិចតិចហើយស្លាណាស្លាស្លាណាស្លាណាហ្នឹងឯងចាសុំត្រង់ខាងងួនបួនដែរអូគេមានដាក់ប៉ុន5សោណៃលក់3000គេលក់តែ2500តាអានថ្លៃហ៎អានខ្លួនឯងស្អាតលក់ឡើងថ្លៃតាមអំពើចិត្តហ៎មែនទេអត់ខាតទេThank you.
ូវមានមនុស្សច្រើនទេដោយសារតាក្មេងខ្លះទៅសាលានេះសាលានោះអញ្ចឹងនៅនេះថ្ងៃនឹងតែម្ដងឮថាមាន3វិទ្យាល័យព្រេងរដិនវិទ្យាល័យកទឹ2វិទ្យាល័យកដលរួមានលក់ក្នុងតូបនៅក្រៅតូបក្រោយថតស្អាតស្អាតអត់មកពីណាវិញវិទ្យាល័យណាមកវិរៀនណាសាលាណាសាលាណាឡានហ្នឹងហ៎មកយូរនៅមកទៅម៉ាម៉ៃមកស្ទុះវិញដែរក្តៅល្អណាតិចមកតិចអាអានេះបានអីញ៉ាំបានតិចអូញ៉ាំតិកអូតិចលោកបែកចូលទៅគូរបស់តិចតិចញ៉ាំដែរសិនឯលោកតិចដែរទូសាត់ថតបានតែប្រហែល5 6នាទីក្តៅរលត់ក្តៅរលត់ហើយមានតោកញ៉ាំពេញ4ញ៉ាំអីខីអូអ្នកលក់ស្អាតសុំមកកើមអូនេះកន្លែងការ៉េមចឹងបានតិចតិចមើលតាមតោកមកគឺមានអីលក់ខ្លះមានអីញ៉ាំអត់សុំញ៉ាំតិចបាទអូអត់ចង់បានបេះដូងអូនទេចង់បានបេះដូងអូនអូនណែគេលក់សង្វាក់ហើយលក់អីទៀតអរ៉ៃលក់មែនលក់តែសង្វាក់ណែអមែនទៅលក់មីនៅបញ្ចប់អីហ្នឹងអត់មានទេបងអូអានេះថាទីម៉ានអីទី9អូអានេះទី9ដែរទី9ហ្នឹងមកអូគេមានដាក់នេះដែរអត់បានមើលស្មានណាគេលេងទឹកអូនអង្គុយដល់ទីមនុស្សមកខាងទីតិចទៅអូអើចាំលេងទឹកគេសិនក្តៅហ៎មានស្ត្រូប៊េរីមានអីណាស្ដាយអូនអានេះមានរបស់លក់ច្រើនណាចែកបងញ៉ាំខ្លះមក3000បងគោលការ3000ជាន់នេះពីលក់តា2500សោះណៃលក់3000ពីលក់តា2500តាឡើងថ្លៃហ៎អាងខ្លួនឯងស្អាតលក់ឡើងថ្លៃតាមអំពើចិត្តណាអានេះលក់ផាត់ទៅតែស្អាតលក់ណែអានេះស្គរដៃណែញ៉ាំមកចង់ឲ្យតិចបេះដូងទេណាហើយឲ្យគ្រូអូនចង់ចាជ័យ
ើញតែត្រីស្អាតដល់ពេលនេះយើងចាប់កិច្ចតាណាក៏ផុតពីត្រីស្អាតដែរមកទៅអីមកទៅអីដែរយើងចាស់ចាស់ហើយក៏មកលេងគេវាខ្ញុំគេក្មេងអាមាត់ពេញក្មេងហ៎អេបឡំបឡំអត់មកពីសាលាណាអូនឯងដល់ហ្នឹងឯងអូមកផានដល់ទៀវហ្នឹងមានមានបានរំគេអត់ទៅមិនបានអូអញ្ចឹងថ្ងៃមុនហើយជាបានជួបគ្នាណែគេរំរំទៀតមករំរំ3នាក់រំ3នាក់មករំ3នាក់រំទាំងអស់គ្នាបើដល់ទៅស្អាតមួយក្លាយលក់អីគេលោកណោត12កអូនឯងឡើងណោតណែណាបូមានលក់តាអូនឯងឡើងតល់មែនតែប៉ុណ្ណាដល់ថ្ងៃឡើងតល់បានបានទីណាយ៉ាដល់វិញ្ញាទៅឡើងទៅឡើងបានមកទៅស្នោតពីណាខ្ញុំទៅឡើងខ្ញុំមានម្សៅស្នោតខ្ញុំលាយទឹកលាយទឹកកហើយដាក់ស្ករហើយដាក់អំបិលតិចហើយកោនឹងផ្លើអូនឯងកោនឹងផ្លើអូណៃចេះផលិតទឹកស្នោតលត់អស់យើងយកទៅស្ងោរក្រហមបានយ៉ាងណៃរស់ស្រួលចេះរំមុនហ្នឹងเดี๋ยวเดี๋ยวเดี๋ยวแค่นี้
ត់ឲ្យលេងម្សៅទេបើលេងបងបានបើលេងបងបានI'm gonna make you mine.
អឺសុំបន្តិចនាយកគាត់ត្រូវការសុំនិយាយបន្តិចត្រូវដាក់ចាប់អញ្ចឹងអើយអ្នកទាំងអស់គ្នាមកលេងនៅទីនេះហាមយកកំភ្លើងចោលដាច់ខាតកំភ្លើងបាញ់ទឹកណាអត់ឲ្យយកចោលទេពួកយើងវាអត់ស្ដាប់អញ្ចឹងហើយមួយទៀតអើយបងប្អូនដែលមកពីសាលាផ្សេងអញ្ចឹងអើយពេលដែលមកគឺមនុស្សច្រើនហើយការដើរតែងតែប៉ះទង្គិចគ្នាខ្លះជារឿងធម្មតាអញ្ចឹងពួកយើងសុំកុំប្រកាន់ហើយកុំអាងកុំអាងគ្នាច្រើនគ្នាតិចមកបង្កបញ្ហានៅក្នុងសាលាវិទ្យាល័យក៏ដោយដូនទាវគឺអត់បានទេចាសុំសំណូមពរជាពិសេសពិសេសជាងគេសោះស្រីស្រីអត់មានការគម្រាមកំហែងគ្នាបែបហ្នឹងទេចាសោះសាលាផ្សេងគម្រាមកំហែងសោះវិទ្យាល័យក្តៅអត់ឡើយគម្រាមគេមែនចាសតាមក៏ដូចគ្នាគឺរងសាមគ្គីភាពអូនអត់បែងចែកបពុនិយមអញ្ចឹងទេកំហែងគ្នាអីអត់ល្អទេកូនកូនប៉ាប៉ាកូនលោកគ្រូហ៎តែមកអត់ដូចលោកប៉ាអញ្ចឹងកូនក្រៅខោកូនមិនកូនភាសាណាអត់ទេអ៊ូអាសាធំបងអូយ៉ាត់ឡានអូយ៉ាត់ឡានI'm gonna go to the hospital.
បានតែលេងវាឡាយពេកនៅរិបណាអត់ដឹងអត់បានសោះRam, ram, ram, ram.